ើពាក្យចចាមអារាមដែលថាលោកនាយករដ្ឋមន្ត្រីបានទទួលមរណភាពនោះតើជាការពិតមែនដែរឬយ៉ាងណាបាទសូមជម្រាបសួរខ្ញុំបាទស្លាប់ប្រការទេវរាជថ្ងៃនេះខ្ញុំបាទសូមបកស្រាយនៅពាក្យចចាមអារាមដែលថាលោកនាយករដ្ឋមន្ត្រីលោកទទួលមរណភាពបាត់ទៅហើយបាទបាទបើសិនជាពាក្យចចាមអារាមនេះគឺជាការពិតឬក្លែងក្លាយយ៉ាងណានោះខ្ញុំគិតថាលោកនាយករដ្ឋមន្ត្រីគួរតែចេញមុខដោះស្រាយជូនប្រជាជនទូទៅឲ្យបានជ្រាបផងហើយបើសិនជារឿងនេះជារឿងការពិតយ៉ាងណាក្នុងរយៈពេលមួយសប្តាហ៍គឺ7ថ្ងៃនាយករដ្ឋមន្ត្រីត្រូវតែបង្ហាញខ្លួននៅក្នុងកិច្ចប្រជុំរដ្ឋសភានិងត្រូវទទួលភារកិច្ចនៅការបោះត្រាឬចុះហត្ថលេខាទៅលើឯកសារសំខាន់សំខាន់នានារបស់ប្រទេសជាតិហើយនេះខ្ញុំគិតថាក្នុងរយៈពេល7ថ្ងៃពាក្យចចាមអារាមនេះនឹងត្រូវបានលើកឡើងមកបង្ហាញជូនប្រជាជនខ្មែរទូទាំងផ្ទៃប្រទេសឲ្យបានជ្រាបនិងដឹងឮទាំងអស់គ្នាបាទហើយខ្ញុំសង្ឃឹមថាបើសិនជាហេតុការណ៍ទាំងនេះវាកើតឡើងពិតជាការពិតដូចដែលបានអ្នកដែលគេនិយាយចចាមអារាមនោះនិយាយឲ្យលើកឡើងមកមែនខ្ញុំគិតថាប្រទេសខ្មែរនឹងទទួលរងនូវភាពវឹកវរដូចប្រទេសភូមាអញ្ចឹងបាទហើយដូចនេះហើយខ្ញុំបាទក្នុងនាមជាស្ថាបនិកគោលការណ៍សន្តិភាពពិភពលោកម្នាក់ដែរខ្ញុំបាទសូមលើកគោលការណ៍របស់ខ្ញុំនិងសូមធ្វើការចរចាជួយប្រទេសជាតិដើម្បីដោះស្រាយវិបត្តិនេះមិនឲ្យមានហិង្សាកើតឡើងដូចជាប្រទេសជិតខាងនោះទេបាទពីព្រោះបើសិនជាយើងផ្ទុះសង្គ្រាមដោយប្រទេសជិតខាងគឺគ្មានដំណោះស្រាយទេបាទដូចជាប្រទេសភូមាគឺគ្មានអ្នកណាជួយទេមានតែហើយដូចនេះមានតែជនជាតិខ្មែរយើងចេះស្រឡាញ់គ្នាជួយគ្នាទៅវិញទៅមកទេបាទហ្នឹងហើយខ្ញុំបាទស្រាប់ប្រការទេវរាជមានតែប៉ុណ្ណឹងហើយសូមឲ្យខាងរាជរដ្ឋាភិបាលក៏ដូចជាថ្នាក់ដឹកនាំឬក៏លោកនាយករដ្ឋាភិបាលផ្ទាល់សូមមេត្តាធ្វើការបកស្រាយបំភ្លឺជូនប្រជាជនខ្មែរទូទាំងផ្ទៃប្រទេសឲ្យបានជ្រាបផងបាទហ្នឹងហើយខ្ញុំបាទស្រាប់ប្រការទេវរាជមានតែប៉ុណ្ណឹងខ្ញុំបាទសូមអរគុណសូមជម្រាបលា